លើកទី1ខ្ញុំមកនេះតិចចូលសាលាគេគេវាយអត់បាទជំរាបសួរប្រិយមិត្តតាមដានខ្ញុំទាំងអស់គ្នាបាទអូខោខោប្លក់ទេបាទប្លក់ទេថ្ងៃនេះខ្ញុំមកសាលាតិចណូមកធ្វើគូមិនទៅឯងគូមិនសាំចុយម៉ែមុននឹងគេណាត់ទេមកសាលាគូមិនឲ្យខ្ញុំចូលសាលាតិចណូតែសំខាន់ឥឡូវនេះខ្ញុំមកដល់គូមិនខ្ញុំមកធ្វើអាសាគូមិនខ្ញុំតែមើលណាគេមកខ្លះមើលណាគេខ្លះចូលកាមេរ៉ាខ្ញុំខ្លះណាគេមកខ្លះនេះមើលហើយធីមានសងធីមានសងនេះណាហូមសាលានឹងវិញឡើងតោះមកឯម៉ានេះលើកទីចុយអត់ឬយ៉ាងលើកទី1ខ្ញុំមកនេះតិចចូលសាលាគេគេវាយណាវាយលោកអើណាវាយគេចាប់លោកផ្លោះតាការរៀនជាឡៃឬថាអីចូលតែសីវ័ត3គីខ្ញុំមករៀនចូលគេវាយណាហើយមកឥឡូវសកលយើងសកលគេចូលតិចគេវាយដូចគេរៀនជាឡៃទៀតហើយខ្ញុំមកដិតសាលាទួយ8កាយអ៊ីនជាឡៃមិនលឺចូលសាលាគេខ្ញុំហ៊ានចូលទេពូក៏មានពូម៉ាក់ត្រូវដែរអ្នកគ្នាកន្លែងនេះមិនចឹងលើកទី1អត់មានមកកន្លែងហ្នឹងចឹងនេះគាត់វាស្អាតណាស់គាត់និយាយយកបាយហីស្ថាមហ៎ខំព្រីចាំមើលខ្ញុំផតវីដេអូនៅហាងកាហ្វេនេះខ្ញុំអង្គុយទាំងអស់គ្នាមើលថាវីដេអូនៅហ្នឹងវាស្អាតមិនគឺស្អាតស្អាតអ្នកចង់មករៀនមកអីគឺល្អមែនទេចាំមើលខ្ញុំផតវីដេអូមើលតាមមកលេងមកណាហ៎ទៅពេលកាហ្វេនោះអត់ឡូវទេណាហ៎មកលិនថាមកតែគង់ទៅអូឡាំឆ្លើយទៀតអ៊ុំម៉ែកប់ស្រីអូអូមកអង្គុយមកអង្គុយអានេះខ្ញុំចាំអាក្រៅដល់ខ្ញុំអត់ទៅវាយមិនតែបើចាប់ជួអាចមកមើលមកអឺចានឯងបាត់ជួអាចអាចមកមែនថ្ងៃងាកបងមកនេះមើលនិយាយទៅនិយាយងាកថ្ងៃគឺមើលនិយាយទៅអត់ចាំហើយមានអីគេនិយាយមើលថាកុំមើលកាមេរ៉ានិយាយថាមើលអារម្មណ៍ហ្នឹងគេនិយាយថាបងហើយថ្ងៃមានកម្រងអៀនសងអត់អូមានមើលចាក់ដល់សុស្ដីវ៉នអឺលើកទីម៉ានឲ្យមកភូមិមិននេះ4ដងចុយ4ដងហើយមកហើយគេមកមួយស៊ីហ្នឹងមកមួយមកវិញគេមកហ៎មកវិញស៊ីមកទេគេបងយកហើយដែរមកគេគេប៉ាក់វ៉េលេងទៀតបើលុយហ៎អីមានអារម្មណ៍មិនដែរបានមកនេះដំបងយើងហ៎ធំឡាយឆ្ងាយហ៎តែអីស្អីស្អាតដូចឡាយយើងអត់ទេស្អាតច្រើនដូចឡាយយើងអត់អត់ស្អាតទេអត់ស្អីហ៎ចាញ់នេះបើសុបើឡាយយើងហ្នឹងឡាបើលើកទីម៉ានឯងមកស្លាតនេះលើកទី2ហើយមានអារម្មណ៍មិនដែរពេលមកផ្សារនេះអារម្មណ៍កំភើវិញធ្វើនេះហើយមានកម្រងរៀនសងអត់មានកម្រងមិនមានកម្រងរៀនសងទេហើយរៀនទៅរៀន3ហ្នឹងទៅខ្ញុំអត់រៀនទេនិយាយនៅពលានហ្នឹងមិនអីនៅពលានហ្នឹងមិនបរទេសអូទេសជុំថ្ងៃចូលដល់អូទេសទៀតមានលុយឆ្លាញ់ទៀតបាទអូខេហើយថ្ងៃអាយុម៉ានឯងសុំសួរហ៎បងមិនយល់ចឹងណាមែនទេអាយុម៉ានហ៎បង6បាទហើយថ្ងៃអត់តន់យកពុនទេចាំមកជើតន់បងឯងអ្នកនរគ្នារៀនបដាយើងស្ដាប់ចម្រៀងបដាជាតិងជាតិត្រីងយរៀនមកកន្លែងស្ងប់រៀនមកកន្លែងទៀតអើយ
ទេយីដល់ដីអស់ថ្ងៃនេះខ្ញុំស្ទាក់អាទិត្យក្រោយប្រឡងហើយអញ្ចឹងថ្ងៃហ្នឹងគឺបុកធ្វើឲ្យអស់អញ្ចឹងរៀនសងឆៃមកឡើយចុយមករៀនដល់រៀនដល់រៀនដល់មែនណានៅមើលឃើញទេមានតែលុបខួរអស់មើលឃើញអាទីមួយទិញបាយយូរមកស៊ូមួយទិញបាយយូរមកទិញបាយមកអត់យូរទៀតហើយបន់ទៅណាបាត់ទេម៉ែចាំដើមមើលស្អីទិញបាយដូចតែទិញណាយទៅដើមមើលស្អីទិញបាយដូចចាំម៉ែមកកាម៉ែអើបាយចប់ហើយចាក់ឃ្លៀនហើយទៅលើដបវាសម្រាប់ពីបាយសិនពីបាយហើយបាទរៀនទៀតចុយមករៀនរៀនចុយមកណាថាហាក់ណាមធំឆ្នាំអត់ទេអាទេខ្លោកហ្នឹងមកទៅចុយសាំងហ្នឹងយីមានអីចេះតែបាត់ថាចង់ញ៉ាំមនុស្សចាំតែមកយីអានឹងក៏ស៊ីដែរគ្រាន់ជាងអត់ឬអត់មានវិដាក់ម៉ែនឹងធ្វើមកធ្វើមាត់ហើយអឺហ្នឹងហើយអ្នកនរគ្នាអឺប្លុកថ្ងៃនេះគឺអត់មានអីច្រើនទេគឺមានតែប៉ុណ្្នឹងតាក់តងពីការធ្វើ assignment របស់ខ្ញុំនៅសាលាភូមិមិត្តនេះអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះចាំជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ